នេះ guitar នេះ guitar solo មុននឹងយើង mixing យើងត្រូវ save ឈ្មោះវាច្បាស់សិនដោយសារមានបងប្អូនអ្នកគ្រប់គ្រងចូលចិត្តបទហ្នឹងច្រើនមែនទែនពេលខ្ញុំច្រៀងបទហ្នឹងអញ្ចឹងក៏ខ្ញុំ cover បទហ្នឹងជាលក្ខណៈ live performance clean វាហើយខ្ញុំបញ្ញោតវាយកតែម្ដងយើងយកតែសំឡេងតុំទេចាំមើល តែធ្វើឲ្យស្រឡាញ់ខ្ញុំឡាឬវាជាការពិតមែននេះ ស្ដីអ្នកគ្នាផ្ដាសាយថ្ងៃនេះមកសាក mixing project កាលខ្ញុំ live performance លើកមុននៅសល់មួយបទដែលខ្ញុំអត់ទាន់បានធ្វើឥឡូវខ្ញុំសាក mixing បទហ្នឹងមួយមើលតែបានបន្ទុកប៉ុន្មានដែរចាំឲ្យបន្ទុកផងថា mixing live performance ហ្នឹងបានប្រហែលបន្ទុកដែរនេះ live performance យើង record ផ្ទាល់ហ្មងណាចឹងlet's go. នេះ guitar នេះ guitar solo សាឈ្មោះតាម guitar មួយសិន okay នេះ bass មុននឹងយើង mixing យើងត្រូវ save ឈ្មោះវាច្បាស់សិនបើមិនចឹងទេវាស្រួលមើលផងពេលដែលយើង save ឈ្មោះច្បាស់ទៅយើងស្រួលធ្វើការ អ្វីធ្វើដូចស្រឡាញ់ នេះ piano យើងរកវាអស់សិនទៅចាំយើង mixing នេះគេ ឬមួយជាកលបាញ់របស់ នេះ vocal អ្នកគ្នា vocal បើនេះខ្ញុំ cover បទមិនយល់ការខ្ញុំ perform ហ្នឹងដោយសារមានបងប្អូនអ្នកគ្រប់គ្រងចូលចិត្តបទហ្នឹងច្រើនមែនទែនពេលខ្ញុំច្រៀងបទហ្នឹងអញ្ចឹងក៏ខ្ញុំ cover បទហ្នឹងជាលក្ខណៈ live performance មកធានាថាព្រោះokay ឥឡូវខ្ញុំកាត់សំឡេង noise ចោលសំឡេងរំខានដែលវាស្រូបពី microphone ណាអានេះសំឡេងតុំខ្ញុំកាត់សំឡេងតុំចេញយើងយកតែតុំសុទ្ធទេអញ្ចឹងយើង clean វាហ្មងណាតាមពិតទៅអត់ clean ក៏បានដែរប៉ុន្តែយើងចង់ឲ្យវា clean ហ្មងតុំវាមានតែប៉ុណ្ណេះយើងយកតែពេលលឺទេអត់លឺយើងកាត់វាចោលតែម្ដងដើម្បីឲ្យវា mix ទៅវា clean ល្អឲ្យវាអស់ទៅហើមតុំធម្មតាខ្ញុំកាត់យកធំហ្នឹងហ្មងរយៈ3ហ្នឹងអាហ្នឹងខ្ញុំកាត់អានេះចោលហើយវារោលបែបនេះគេអត់អានេះតុំ1តុំ2តុំ3អញ្ចឹងខ្ញុំ clean អាសំឡេងដែលអត់យកចោលអានេះចោលអស់ខ្ញុំ clean វាហើយខ្ញុំបញ្ញោតវាយកតែម្ដងយើងយកតែសំឡេងតុំទេចាំមើលមែនជារឿងលេងសើចអ្នកគ្នាខ្ញុំអង្គុយកាត់តុំវាម្ដងមួយម្ដងមួយយកតែកន្លែងណាដែលមានតុំទេច្រើនណាស់អ្នកគ្នា okay អ្នកគ្នាឥឡូវខ្ញុំអង្គុយកាត់តុំរួចរាល់ហើយច្រើនមែនតើតាំងពីដើមដល់ចប់គិតមើលណែតុំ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 នេះខ្ញុំអូសឲ្យមើលនេះហ្នឹងយើងអង្គុយកាត់យកតែតុំសុទ្ធហ្មងឥឡូវចប់ហើយអូយចំណាយពេល1ម៉ោងដែរណា Day 2ថ្ងៃនេះដល់ខ្ញុំ mix យូរហើយតែតែបានថតឥឡូវយើងដល់វគ្គ mix guitar មិញ mix drum ច្រើនមែនតើឥឡូវដល់ guitar ហើយស្ដាប់ guitar សិនមើល អ្នកណាជាធំធ្វើបាបមៀមេហេតុអ្វីធ្វើដូចស្រឡាញ់ខ្ញុំឡាឡាញ់ហេតុអ្វីធ្វើដូចស្រឡាញ់ខ្ញុំឡាឬវាជាការពិតពេលនេះឲ្យបងឆ្លងបងវេបងមិនយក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 ព្រោះតែអូន Solo. Okay អ្នកគ្នាឥឡូវបទយើងបាន mixing and mastering រួចរាល់ហើយឥឡូវទៅស្ដាប់ទាំងអស់គ្នាថាស្នាដៃដែលខ្ញុំ mix បទនេះបានប៉ុន្មានភាគរយ Let's go. តើនាងណាទៅធ្វើឲ្យជីវ៉ា